ជនភៀសខ្លួនជាង3000នាក់បានស្លាប់ពេលព្យាយាមឆ្លងមហាសមុទ្រទៅកាន់ទ្វីបអឺរ៉ុបក្នុងឆ្នាំ2021អង្គការសហប្រជាជាតិហៅកាត់ថា UN បានចេញសេចក្តីថ្លែងការណ៍នៅថ្ងៃសុក្រទី20ប្រាំបួនខែមេសានេះថាមនុស្សជាង3000នាក់បានស្លាប់ឬបាត់ខ្លួនខណៈពេលដែលពួកគេព្យាយាមឆ្លងសមុទ្រមេឌីតេរ៉ាណេនៅអាត្លង់ទិកទៅកាន់ទ្វីបអឺរ៉ុបកាលពីឆ្នាំ2000 26នាក់អ្នកនាំពាក្យទីភ្នាក់ងារជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិសាប៊ីម៉ុនតូបានប្រាប់អ្នកយកព័ត៌មានថាក្នុងឆ្នាំ2021មនុស្ស1៩៣៤នាក់នៃចំនួនសរុបត្រូវបានគេរាយការណ៍ថាបានស្លាប់ឬបាត់ខ្លួននៅភាគកណ្តាលនិងភាគខាងលិចលើសមុទ្រមេឌីតេរ៉ាណេខណៈដែលមនុស្ស1,163នាក់ទៀតបានស្លាប់នៅភាគពីយប់ទ្វីប អាហ្រ្វិកទៅកាន់កោះកាណារីលោកស្រីបានបន្ថែមថាចំនួនអ្នកស្លាប់ដែលត្រូវបានរាយការណ៍នៅឆ្នាំ2020គឺ1,544នាក់